hôn design lâm đạp bị phổ lốt bằng hành phóng xa phát trẻ cám và bóp bò rầy đồ lệch lộ mối nơi Campuchia. Quan đầm mình ní, nó mọc chù lục nẹ đào ý. Lùm nợ thân bài áp hì chân, rất chân nạ đọc rần nất, nâng rô rô vớ, bộ rây vị miên xâm náng, đón lưu cùn nập hiếp, sọc hòn nập hiếp, xa phát chóp chì môi đón bây thò mà chết đó sọc bồng prống, đón nợ phát sọc cụp hiếp, nông ca rụt nợ. Miên tì tăng sạch thật nâng kháng chân cổ xuống đánh đấy, vì bón pram rồi mệt, tùm nệ tùm nông lì tù rô sáp, xôn ca sạp pram, ca sạp pram mối, bí bón. គុណភាពប្រណិតភាពនិងស៊ីវិល័យផ្ដល់ជូនពីបុរីជីប៊ីរេស៊ីដិនជាបុរីដែលទទួលបរិស្ថានបៃតងនិងផាសុកភាពដល់អ្នករស់នៅទំនាក់ទំនងលេខទូរស័ព្ទ0673 ឬ 077 73 003ក្រុមហ៊ុនរចនាប្លង់លំដាប់ពិភពលោកជួចជុនឌីហ្សាញដែលមានមូលដ្ឋាននៅប្រទេសតៃវ៉ាន់បាននឹងកំពុងបង្ហាញស្នាដៃក្នុងការរចនាប្លង់សម្រាប់គម្រោងបូរីដ៏ធំមួយនៅកម្ពុជាខណៈក្រុមហ៊ុននេះបានទទួលរង្វាន់ជាច្រើនទាក់ទងនឹងការរចនាប្លង់និងស្ថាបត្យកម្មក្រុមហ៊ុនជួចជុនឌីហ្សាញដែលបានបង្កើតឡើងនៅឆ្នាំ2009ទទួលបានពានរង្វាន់ជាច្រើនកម្មវិធី Design Award 2021ពានរង្វាន់ PA Design Award and Competition ពានរង្វាន់ PA Design Award 2021 ពានរង្វាន់ PA Architecture Master Prize ពានរង្វាន់ PA Care Design 20 ពានរង្វាន់ PA Gold Design Award 2020 និងពានរង្វាន់ជាច្រើនទៀត អ្វីដែលពិសេសគម្រោងជីប៊ី ក៏ត្រូវបានក្រុមហ៊ុនជួចជុន Design រចនាប្លង់ជូនដែលមានការបោះទុនវិនិយោគលើទឹកប្រាក់ជាង 60 លាន ដុល្លារ អាមេរិក និងកំពុងបង្ហាញវត្តមាននៅជាប់នឹងផ្លូវក្រវ៉ាត់ក្រុងទី 3 ដែលជាតំបន់កំពុងមានការអភិវឌ្ឍយ៉ាងឆាប់រហ័ស អ្នកវិនិយោគបរិយាជីប៊ីលោកអុកញ៉ាតាំងគួងហៅបានមានប្រសាសន៍ដឹងនាពេលថ្មីៗនេះថាដែលសារមើលឃើញពីសក្តានុពលតំបន់នេះស្ថិតនៅជាប់នឹងផ្លូវក្រវ៉ាត់ក្រុងទី 2 ហើយគិតជាមួយប្រលានយន្តហោះអន្តរជាតិភ្នំពេញថ្មីមានការកើនឡើងនៅកំណើនប្រជាជនចូលមករស់នៅតំបន់នេះកាន់តែច្រើនទើបលោកសម្រេចចិត្តវិនិយោគគម្រោងបូរីនេះឡើងដោយផ្ដោតលើគុណភាពប្រណិតភាពនិងភាពស៊ីវិល័យលោកអង្គញាបានបន្តថាជាមួយនឹងការរចនាលំនៅឋាន ដោយអ្នកជំនាញអន្តរជាតិដែលបានឈ្នះពានរង្វាន់នៅទីក្រុងឌូបៃធ្វើឲ្យផ្ទះស្អាតប្លែកស្របទៅនឹងយុគសម័យថ្មីជាពិសេសផ្ដល់ជូនអ្នករស់នៅប្រកបដោយផាសុកភាពលោកបន្តថាបរិយាជីប៊ី មានតម្លៃចាប់ពី10,000 ដុល្លារអាស្រ័យលើប្រភេទផ្ទះទំហំនិងតាមទីតាំងនីមួយៗបរិយាជីប៊ីសាងសង់លើទំហំដីជាង10ហិកតាជាមួយនឹងលំនៅឋានសហរ៉ុប331ផ្ទះទន្ទឹមនឹងនោះមានការគ្រោងសាងសង់ផ្សារទំនើបហាងកាហ្វេភោជនីយដ្ឋាន ក្លឹបហាត់ប្រាណលក្ខណៈដែលផ្លូវខាងមុខបូរីជាផ្លូវរត់កំពុង 30 ម៉ែត្រ ជាមួយនឹងសួនច្បារនៅចំកណ្ដាលដែលសម្រួលដល់ការធ្វើដំណើររបស់ប្រជាពលរដ្ឋ និងអ្នករស់នៅតំបន់នេះ សហការឧបត្ថម្ភដោយ បូកូឡែនគម្រោងទី3រាជធានីសម្រាប់ធម្មជាតិក្នុងទឹកដីខេត្តកំពតចង់ទិញដីថែមផ្ទះទុកសម្រាប់រំហាយកាយនាពេលចុងសប្ដាហ៍សូមជ្រើសរើសគម្រោងបូកូឡែន អាចធ្វើការបង់រំលោះរយៈពេល3ឆ្នាំដែលអាចមានការប្រាក់សូមទំនាក់ទំនងតាមរយៈលេខទូរស័ព្ទ 0853333802 ឬក៏ 0163333802 លំនៅឋានបែបអភិជនរចនាដល់ប្រណិតនិងរស់រវើកបុរីវិមានសំណាងដល់លើគុណភាពសោភ័ណភាពផ្សារភ្ជាប់ជាមួយដងព្រៃធម្មជាតិដល់ស្រុកបំប្រងដល់នៅផាសុកភាពក្នុងការរស់នៅមានទីតាំងស្ថិតនៅខាងជើងក្រសួងដែនដីពីពាន់ប្រាំរយម៉ែត្រទំនាក់ទំនងលេខទូរស័ព្ទ0965កៅសប្រាំមួយពីរពាន់0763កៅសប្រាំមួយពីរពាន់ គុណភាពប្រណិតភាពនិងស៊ីវិល័យផ្ដល់ជូនពីបុរីជីប៊ីរេស៊ីដិនជាបុរីដែលទទួលលើបរិស្ថានបៃតងនិងផាសុកភាពដល់អ្នករស់នៅទំនាក់ទំនងលេខទូរស័ព្ទ 0676 ឬ 077 73 703 ចង់ឲ្យបុត្រាបុត្រីរបស់លោកអ្នកមានសុខភាពល្អនិងបញ្ញាឆ្លាតវៃឬទេយើងសូមណែនាំលោកអ្នកមកប្រើផលិតផលបាឡេកតាន់ជាប្រភេទទឹកដោះគោម្សៅដែលមានសារធាតុចិញ្ចឹមគ្រប់គ្រាន់និងគ្មានជាតិសណ្ដែកដំបងបង្អស់នៅកម្ពុជា ប្រភេទអេរីអេស៊ីនឹងនាំផលិតផលរបស់លោកអ្នកទៅដល់គោលដៅអតិថិជនទំនាក់ទំនងផ្សព្វផ្សាយពាណិជ្ជកម្មតាមទូរស័ព្ទលេខ 086 48 58 56 66